Nghĩ Tên gì mình không mang nhìn lúc thì tên gì đó. Nhưng chắc hai tịch tài nhau ai dùng thay. Mình do tiệt tệ. Gò co tịch. Sọp. Tôi ngọt thô. Sọp với nhau. ងប់យ៉ាត់នៅខាងនេះប្រូនៅខាងនេះយ៉ាត់ពេលមកខាងហ្នឹងពួកហ្នឹងមានអាគុណ4ទេប្រូទៅមកស្អាតស្អាតទៀតប្រូ3ជួយគូនេះមានគុណ4ដែរភ្លេចដាក់ទៅមកកធាក់ធាក់ស្អាតស្អាតទៅប្រូអើយស្អាតល្អណាស់បាត់មត់ស៊ីហ៎ប្រូមើលស៊ីហ៎មែនតែមកវិញប្រូនិយាយរហូតអាចជឿនជ័យខ្លាចច្រឡំទៅតាមនិយាយទៅស្ដាប់បានបកស្រ័យឡើងមកខ្សែប្រូហ៎ប្រូបកស្រ័យឡើងមកខ្សែឡើងវិញឡាយនោះមកអត់មកអត់ប្រូមកអត់មកអត់មកអត់ហើយខាងហ្នឹងសំឡេងខាងហ្នឹងសំឡេងតបដៃពីបាត់បោកពីចំហៀងយើងចំហៀងខាងឆ្វេងខ្ញុំចាប់ដៃទូនអាហ្នឹងមកទូនអាហ្នឹងហ៊ានដកមើលខ្ញុំធ្លាប់តែប្រូដកធ្លាប់ដកខ្ញុំទៀតហ៎លេខ4លេខ5ដកទៀតប្រូធ្លាប់ខ្ញុំដឹងមិនវិញអឺចូលទៅក្នុងបណ្ដោយអត់សូវបានបាញ់អត់សូវអត់បោកហើយបាទហូបឡាញ cover ឲ្យហើយប្រូសូនពួកសូនធ្វើស៊ីយើងហ្នឹងសូនធ្វើស៊ីយើងហ្នឹងនេះប្រូហត់មុខមួយប្រូអាវសតែណាទៅធាក់ទៀតប្រូខ្ញុំធាក់ដែរហ្នឹងធាក់ធាក់ក្រែធាក់ឲ្យណាប្រូអីនេះមានអត់ទៀតបងមិនឃើញហ្មងអត់ឃើញហ្មងអីនេះមានអត់ទៀតប្រូនៅលើភ្នំផ្ទះហ្នឹងមានមនុស្សនៅក្រុមនេះក៏មានហើយអូសេវាខ្ញុំអត់ដើរទេគឺចេញបាញ់ខ្ញុំហ្នឹងវាបាញ់ខ្ញុំនៅម្ដុំហ្នឹងអូម៉ែអត់ខ្លាចខ្ញុំទៅគេដាច់ចាដាច់ចាដាច់ដាច់ kill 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 មកកណោទៀតយកដៃមកដៃមកដៃនេះមុខខ្ញុំអត់ធីមមានអូយកធាក់អូយវាណុកអីខ្ញុំកធាក់ពេកប្រូខ្ញុំ slow ហ៎មកបាញ់មកបាញ់ប្រហើយបាញ់ប្រហើយប្រហើយវាប្រហើយប្រហើយអាយ
ងមួយទៀតនៅខាងក្រោយអូខ្ញុំ slow ហ៎ប្រយមើលខ្ញុំ slow ដែរនឹងទៀតខ្ញុំក៏ត្រាំងខ្ញុំមកចូលស្រួលណាប្រូអូណកក៏ដែរប្រូចាប់ហើយខ្ញុំងាប់ភាសាស្រួលអូយអូយតែឈីជួយលែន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 ងាប់អស់ហើយដាច់ងាប់អស់ហើយងាប់ទាំងអស់គ្នាអាមួយខ្ញុំបាញ់មិញអាណកមិញចប់ខ្ញុំមិនគុំតែកាធ្រែឯណាប្រូនិយាយមែនណាទីមកឡើងកាធ្រែម្នាក់ឯងឡើងកាធ្រែប្រៃមួយទីមកឡើងកាធ្រែហ្មងអើយដឹងថាអូចប់បាត់ហើយមនុស្សនៅមុខអីស៊ីឲ្យគេបាញ់អត់បានលេខ1មែនចប់ហ្មងខ្ញុំឡើងកាធ្រែប្រូខ្ញុំកាធ្រែហ្មងខ្ញុំទីមកមិញឡើងកាធ្រាក់មិញនៅសារកាធ្រាក់ហ្នឹងតាទាញកវាសមកឡើងខ្លាំងហើយជាតាប្រូមួយហ្នឹងងាប់ពីស៊ីហ្នឹងទីស្កាត់ពេក